បានឌុបលាសោវទានិសេង ខ្លួនអ្នកក្នុងកាយឥឡូវនេះជាបុគ្គលប្រៀបដោយស្លឹកឈើទុំមានពណ៌លឿងយមពុរិសាបច្ចតិឧបតិតាបុរជាបំរើនៃយមរាជគឺមរណសោតក៏ប្រកបដល់អ្នកហើយអុយយោគមុខេបតតសេអ្នកជាបុគ្គលស្ថិតនៅក្នុងប្រធាននៃសេចក្តីសាបសូន្យបាទេយ៉ាងបច្ចតិនវេចតិស្បៀងគឺកុសលរបស់អ្នកសោក៏គ្មានសោការោហេទីបមតណោចូលធ្វើនៅទីពឹងនៃខ្លួនចខបាំងវាយមបានឌីតោភវៈចូលអ្នកតាំងជាយាមរុនរាចូលជាអ្នកឆ្លៀកុំជាមនុស្សល្ងងខ្លៅឡើយណាត់ធានមឡោអនាងកណោតពាំងអរិយភូមិមេសេអ្នកការធ្វើយ៉ាងនេះនឹងជាបុគ្គលមានមន្តមានរាគាជាដើមចាត់ចេញមិនមានគ្រឿងពូនគឺកិលេសហើយនឹងដល់នៅអរិយភូមិដ៏ជាទឹម។